ចាជម្រាបសួរចានេះខ្ញុំឈ្មោះកិត្តិជឿនជាគ្រូបង្រៀនវិជ្ជាភាសាខ្មែរនៅ School Cambodia ដែលខ្ញុំបង្រៀនផ្នែកកម្មវិធីថ្នាក់ទី7ចាហើយថ្ងៃនេះខ្ញុំលើកប្រធានបទតកលនឹងអត្ថប្រយោជន៍នៃការសិក្សាតាមរយៈ School Cambodia ចាអត្ថប្រយោជន៍ទី1ដែលខ្ញុំយកថាល្អសម្រាប់ការសិក្សាតាមរយៈ School Cambodia ដែលអង្គជាសិស្សនិស្សិតក៏ដូចជាអនុជីវារបស់ដៃគូដំណើរគឺតកតើការចំណាយពេលវេលានៃការសិក្សាចំណាយពេលវេលាបែបណាគឺថាការសិក្សានៅទីស្គាល់ខាងមុខទៀតគាត់តែអេបមកគឺសិក្សាគឺមិនបាច់ចំណាយពេលវេលានៅទីនេះទីនោះទីវែងឆ្ងាយទេបើនៅចំណាយមកចង់សិក្សាទៅនៅជាវិទ្យាសាស្ត្រផ្សេងផ្សេងតកតើនៅពេលវេលាពីបរិសាស្ត្រហ្នឹងគឺចំណាយតែម្ដងទីពីរតកតើនឹងថាពិការទៀតបើសិនជាជួលឬក៏ជាលោកគ្រូអ្នកគ្រូមកជាមួយមួយតែសិក្សាក្នុងកន្លែងណាមួយគឺសម្រាប់គ្រូនៅ Facebook គឺល្បីល្បីឯអរឡងសិតតែគូពេញទៅបានសាលាអញ្ចឹងថាវិការបើសិនជាជួងគាត់អញ្ជើញគាត់តាច់ online ក្នុងមួយជើងមួយមួយមិនបាក់ពី100 100ទៀតទៅ150ឬទៅ200 200ក៏មានដែរប៉ុន្តែការសិក្សាតាមរយៈ Facebook របស់វាគឺចំណាយសម្រាប់អូននៅក្នុងកម្រិតបឋមភូមិទី7រហូតដល់ទី9ចំណាយតែ80ដុល្លារទេប៉ុន្តែផ្នែកវិទ្យាផ្លែបន្តិចគឺអស់100ដុល្លារហើយ100ដុល្លារមានមុខវិជ្ជាជាច្រើននៅក្នុងមានតែភាសាខ្មែរកណិតជាប់ជាមួយនឹងវិញ្ញាណហើយរូបទី2ហើយថែមទាំងភាសាបរទេសផ្សេងផ្សេងទៀតមានភាសាចិនប្រជាភាសាអង់គ្លេសទៀតទៅចំណឹងច្រើនហើយអ្វីដែលសំខាន់នោះគឺមិនអាចបំភ្លេចបានគឺទាក់ទងនឹងការមានសមត្ថភាពបើសិនជាបងប្អូនទៅសិក្សាកន្លែងផ្សេងផ្សេងគឺត្រូវធ្វើជាវាហើយចរាចរណ៍នៅរាជធានីភ្នំពេញគួរតែខ្លាចដែរគឺវាអាចមានបញ្ហាពីណាមួយអាក់សិដិនតែញ៉ាំលុយអញ្ចឹងណាអញ្ចឹងគឺគាត់តែអេបទៅចូលក្នុងបន្ទប់ខ្លួនតែម្ដងអញ្ចឹងវាស្រួលទៀតតែទៅសមត្ថភាពគឺល្អមែនទែនតែម្ដងអពុកម្ដាយអាចក៏មកដល់ពីកូនតែពីចេញមកទៅកូនដល់អេបគឺស្បាយចិត្តទៅកូនដល់អញ្ចឹងការសិក្សាតាមរយៈ Facebook តែនេះដល់បែបមួយដែរហើយមួយទៀតគឺអ្នកទៅចំណុចទី4សកម្មយោគឺសិក្សាបានគ្រប់ពេលវេលានិងគ្រប់ទីកន្លែងបើសិនជាចង់សិក្សាគឺអេមើលទៅលើវាស្មៃកន្លែងណាមួយប្រចាំប្រទេសក៏អាចយកទៅសិក្សាបានដែរគាត់តែបើមើលតាមវិទ្យាសាស្ត្រដែរអញ្ចឹងចង់មើលរូបមុខវិជ្ជាណាមួយណាក៏គាត់តែមើលប្រធានវិធីនៃការពាក់វាវិជ្ជាឬវិទ្យាសាស្ត្រផ្នែកនៅវិជ្ជាក៏មានវិជ្ជាវិទ្យាសាស្ត្រផ្នែកទី3ពូឆ្ងល់ហើយគាត់មានយ៉ាងក៏អត់ទេខ្ញុំនឹងនៅក្នុងនោះគឺថាយើងទៅសិក្សាបានយល់តែទៅនឹងមកគាត់ទីអូមែនទេហើយក៏ល្អដែរពេលដែលការទូសាពេលដែលការទូសាក៏មិនអាចនឹងជាស៊ីពីឡាយមិនលេងទេអពុកដែរជាចានមានការយល់ច្រឡំដែរកូនលេងទូសាលេងហ្គេមអញ្ចឹងអ៊ីស្គូខាប់ពុទៀងគាត់បង្កើតកម្មវិធីនេះទៅគឺឲ្យកូននោះការទូសាតែទូសាចំណេញហើយអ្នកស្រីមើលឃើញការទូសាតែទូសាមានបណ្ដាគ្រូបញ្ជូនអញ្ចឹងមានន័យថាផ្ដល់នូវភាពទំនើបហើយស៊ីពីឡាយសង្គមណាក៏គេទាក់ទងនឹង smartphone នៅតាមប្រព័ន្ធដែរយើងប្រើមានអត្ថប្រយោជន៍មានប្រើលេងហ្គេមចាហើយចំណុចធំដែលមិនអាចមិនធ្វើបានអាជីវកម្មតែម្ដងគឺថាជួបមានឱកាសជួបជាមួយគ្រូឬក៏សាស្ត្រាចារ្យវិញទៅតែសាស្ត្រាចារ្យតែមិនប្រសិនជាជឿគាត់ហើយជាខ្លះដែរ
ដូចជាលោកសាស្ត្រាចារ្យជំនាញឬក៏លោកសាស្ត្រាចារ្យនៅរដ្ឋលោកសាស្ត្រាចារ្យនៅកោមានខ្ញុំគាត់មិនគាត់យកទៅវិញវិញសម្រាប់ទេក៏ប៉ុន្តែមានសាស្ត្រាចារ្យផ្សេងៗខ្ញុំគាត់អញ្ជើញទៅដល់ពីថាខ្ញុំនិយាយទេអញ្ចឹងវាមានឱកាសការសិក្សាតាមរយៈ ISU Harmony ឬហាក់ដូចជាអញ្ជើញលោកសាស្ត្រាចារ្យបីរបស់ចូលរួមទុកទេបងប្អូនអ្នកសិក្សាតែបងហើយវិធីបោះស្រាយយ៉ាងមានណាក៏ត្រូវចាត់សាស្ត្រាចារ្យជាជំនាញដែរចឹងណាឬក៏លោកសាស្ត្រាចារ្យនៅបូឬក៏លោកអធិការហសិកាជាដើមអញ្ចឹងខ្ញុំថាវាអស់គ្រប់សាស្ត្រាចារ្យនៅ ISU Harmony គឺជាសិស្សគ្រូទៅរបស់ខ្ញុំបងរៀនហើយនៅវិទ្យាវិទ្យាទៅគឺល្អត្រង់អង្គតែម្ដងចាអញ្ចឹងមានចំណុចផ្សេងផ្សេងទៀតអញ្ចឹងខ្ញុំសូមលើកចំណុចសំខាន់ៗប៉ុណ្ណឹងតែបងដែរគូតែអេឲ្យបងសិក្សាឲ្យតម្លៃខ្លួនខ្លាំងមែនទែនទៀតចាអរគុណច្រើនដែលខ្ញុំផ្ដល់របស់ខ្ញុំប៉ុណ្ណឹងតែទៅដាក់ប្រយោជន៍ ISU Harmony ចាអរគុណសូមជម្រាបលា